សូមជម្រាបសួរអតិថិជនដ៏វៃឆ្លាតខ្ញុំជាម៉ាស៊ីនបើកគណនីមានការកំណត់ថ្មី FDM ធនាគារអេស៊ីលីដាតទៅនេះខ្ញុំសូមបង្ហាញអំពីរបៀបបើកគណនីមានការកំណត់ថ្មីជាមួយខ្ញុំដូចតទៅជាដំបូងសូមលោកអ្នកជ្រើសរើសភាសាបន្ទាប់មកសូមជ្រើសរើសវិធីចូលប្រើប្រាស់តាមរយៈប័ណ្ណ ATM ឬតាមលេខគណនីប្រសិនបើលោកអ្នកជ្រើសរើសចូលប្រើប្រាស់តាមរយៈលេខគណនីសូមចុចលើប្រអប់លេខគណនី សូមបញ្ចូលលេខគណនីរបស់លោកអ្នកសូមបញ្ចូលលេខសម្ងាត់ OTP ចំនួនប្រាក់ដាក់បញ្ញើអបបរមា $500 ឬសមមូលនឹងរយៈពេលដាក់បញ្ញើបន្តដោយស្វ័យប្រវត្តិមាន 3 ជម្រើសបន្តប្រាក់ដើមនិងការប្រាក់បន្តតែប្រាក់ដើមមិនបន្តប្រសិនបើលោកអ្នកពេញចិត្តជម្រើសណាមួយសូមជ្រើសរើសចំណុចនោះសូមបំពេញចំនួនដងរួចចុចប៊ូតុងបន្តសូមទៀងផ្ដាត់ព័ត៌មានបើគណនីរបស់លោកអ្នកផ្ទៀងផ្ដាត់ត្រឹមត្រូវហើយសូមចុចប៊ូតុងយល់ព្រម សូមអាននិងយល់ព្រមចំពោះលក្ខខណ្ឌដូចខាងក្រោមរួចគូសសញ្ញាធីបហើយចុចប៊ូតុងបន្ទាប់ការស្នើសុំបើគណនីមានការកំណត់ថ្មីរបស់លោកអ្នកទទួលបានជោគជ័យសូមយកវិញ្ញាបនបត្ររបស់លោកអ្នក